ចាស់ទី2ឆាប់ត្រឡប់មកវិញលោកស្រីធំបានយកគ្រូហុងស៊ុយមើលកាលពី5ឆ្នាំមុនត្រឡប់មកវិញហើយលោកម្ចាស់សៀវខ្ញុំសូមនិយាយការពិតតាំងពីខ្ញុំឈានជើងមកដល់ត្រកូលសៀវខ្ញុំដឹងថាភាពអាក្រក់នៅទីនេះមិនធម្មតាខ្ញុំមើលបន្តទៀតជូនអ្នកនាងទូទូហើយនឹងត្រកូលសៀវគឺឆុងខ្សែលោហិតប៉ុន្តែអាចដោះស្រាយបានដោយវិធីបំបាច់សាច់បំបាច់ឈាមត្រូវតែបញ្ជូននាងចេញពីទឹកដីដែលត្រកូលសៀវរស់នៅលោកប៉ាបានលឺអ្វីដែលអ្នកគ្រូនិយាយហើយយ៉ាងណាថ្ងៃនេះបើមិនបញ្ជូនទូទូទៅជនបទខ្ញុំនឹងមីងឈីនាំកូនចាក់ចេញពីត្រកូលសៀវនេះហើយចែកផ្ទះលុះត្រាតែយើងស្លាប់លោកប៉ាលោកប៉ាអត់អាណិតពួកយើងទេអីអត់អាណិតចៅចៅទេអីបើឲ្យពួកខ្ញុំរស់នៅបន្តជាមួយទូទូច្បាស់ជាត្រូវសក់ខ្មៅជូនដំណើរសក់សហើយម៉ាក់កុំបង្កបញ្ហារឿងនេះអត់ពាក់ព័ន្ធនឹងទូទូទេមិនហើយម៉ាក់បើទូទូពិតជាមិនល្អមែនហេតុអីនាងទទួលស្គាល់ពូតូចធ្វើជាឪពុកពូតូចកាន់តែរីកចម្រើនបែបនេះអ្នកប្រុសទាំងពីរនិយាយអញ្ចឹងខុសហើយលៀបសំណាងរបស់លោកម្ចាស់ទី2គឺបានពីអ្នកនាងសៀវអឺមានន័យថាម៉េចខ្ញុំទស្សទាយថាអ្នកនាងសៀវអឺជាផ្កាយសំណាងនាំលៀបសំណាងដល់ត្រកូលសៀវចំណែកអ្នកនាងទូទូឆុងនឹងប៉ាម៉ាក់បង្កើតត្រូវបញ្ជូនទៅត្រកូលទី2ហើយផ្ទេរលៀបសំណាងរបស់ត្រកូលធំទៅវិញប៉ុន្តែលោកម្ចាស់សៀវថ្ងៃនេះជាថ្ងៃខួបកំណើតលោកម្ចាស់បើមិនប្រញាប់បញ្ជូននាងទេខ្លាចតែត្រកូលសៀវជួបគ្រោះមហន្តរាយធំនៅពេលនេះទេបាទឆាប់សម្រាប់ចិត្តបញ្ជូនទូទូតបទៅវិញទៅអ្នកណាហ៊ានប៉ះពាល់កូនស្រីរបស់ខ្ញុំនោះបងថ្លៃឆ្លៀតពេលដែលយើងមិននៅធ្វើរឿងអាក្រក់បែបនេះសមទេសមទេស្ដាប់តាមគ្រូបោកនិយាយផ្ដេសផ្ដាស់ពី3ម៉ាត់ក៏ចង់ធ្វើបាបកូនបង្កើតខ្លួនឯងពួកបងមិនសមធ្វើជាប៉ាម៉ាក់គេទេយើងបញ្ជូនទូទូទៅគឺដើម្បីការពារកូនយើងត្រូវហើយអាហ្វុងរករបួសហើយមិនអាចឲ្យទូទូធ្វើបាបអាជានិងស៊ីអឺទៀតទេប្អូនទី2ទូទូមិនមែនជាកូនបង្កើតពួកឯងទេម្យ៉ាងទៀតឯងជាមួយវិនឈីងគឺត្រូវតែមានកូនផ្ទាល់ខ្លួនហេតុអីបានជាចង់ទុកទូទូនៅទីនេះទូទូជាកូនបង្កើតរបស់ខ្ញុំទូទូក៏ជាកូនខ្ញុំដូចគ្នាលោកប៉ាកូនឃើញលើក្បាលប្អូនស្រីសៀវអើហើយនឹងមីងអាក្រក់នេះមានខ្សែក្រហមទូទូអាចមើលឃើញខ្សែចំណងគ្រួសារលើកមុនក៏ដោយសារតែរឿងនេះដែរទើបតែបានរកឃើញឈិនសឺមីលួចសាហាយជាមួយនឹងម៉ែដោះសៀវអើជាកូនរបស់នាងមែនទេលោកម្ចាស់ទី2លោកនិយាយស្អីសៀវអើគេមិនអាចជាកូនខ្ញុំបានពាក្យទាំងនេះលោកស្រីទៅនិយាយជាមួយប៉ូលីសទៅយើងទទួលបានមិនដឹងនាងធ្លាប់បោកប្រាស់លុយកាត់នៅហៃឆឹងនិងណានឆឹងដោយប្រើប្រាស់លេសហុងស៊ុយនិងប៉ាហ្វាសូមទៅប៉ុស្តិ៍ប៉ូលីសជាមួយនឹងពួកយើងទៅខ្លាំងខ្លាយសុទ្ធតែខ្លាំងខ្លាយទូទូកូនស្រីរបស់ម៉ាក់ទូទូសុទ្ធតែជាកំហុសរបស់ម៉ាក់តើកូនអត់ទោសឲ្យម៉ាក់បានទេទូទូប៉ាគឺជាប៉ាមិនល្អប៉ាមិនគួរជឿពាក្យបោកប្រាស់គេនោះទេលោកអ៊ំស្រីលោកអ៊ំប្រុសទូទូឡើងជាកូនលោកអ៊ំទាំងពីរហើយបង្កបញ្ហាដោយខ្លួនឯងលោកតាលោកតាបងសួងតែងតាអាយុប៉ុណ្ណេះទៅហើយបំណងប្រាថ្នាគឺមានតែមួយប៉ុណ្ណោះគឺឲ្យគ្រួសារមានសុខដុមរមនារឿងរ៉ាវគ្រប់យ៉ាងឲ្យល្អចៅប្រុសចៅស្រីមានសេចក្តីសុខលូតលាស់រីកចម្រើនលោកតាទូទូជូនពរដល់លោកតាសូមឲ្យលោកតាអាយុវែងអូល្អណាស់ចៅអូនសៀវអើយើងផ្លុំទៀនជាមួយលោកតាទៅណាខ្ញុំផ្លុំបានដែរសៀវអើបើទូទូហៅហើយអញ្ចឹងឯងផ្លុំជាមួយគ្នាទៅឯងក៏ជាសមាជិករបស់គ្រួសារសៀវដែរអើទូទូខ្ញុំសុំតើខ្ញុំនឹងធ្វើល្អជាមួយបងពីពេលនេះតទៅបាយបាយបាយមួយមួយអូទូទូកាលពីមុនបងធំមិនគួរគំរាមកំហែងឯទេនេះគឺជាម៉ូតូដែលបងធំចូលចិត្តបងនឹងឲ្យម៉ូតូដែលបងចូលចិត្តនេះតែឯងទូទូអរគុណឯងដែលឯងអត់ខឹងបងថែមទាំងជួយសង្គ្រោះបងទៀតហើយនេះគឺប្រអប់តន្ត្រីបងជូនឯងអរគុណថ្ងៃមកបើឯងមានការលំបាកអីឯងមករកបងបងជួយឯងល្អណាស់ទូទូមានបងប្អូនច្រើនយេមកទូទូញ៉ាំនំទៅអរគុណអ៊ំស្រី ខ្ញុំជាបងស្រីឯងនំខេកត្រូវឲ្យប្អូនញ៉ាំមុនម៉ាក់តើកូនញ៉ាំបានទេអ៊ំស្រីទូទូចង់ឲ្យគ្រួសារសប្បាយចិត្តប្អូនស្រីជាគ្រួសាររបស់យើងអ៊ំស្រីកុំលំអៀងណាទូទូនិយាយត្រូវម៉ាក់មិនបានយកចិត្តទុកដាក់លើសៀវអើញ៉ាំទៅកូន ចែកឲ្យចែកយ៉ាងនេះនៅមាននំខេកមួយទៀតថ្ងៃនេះគ្រប់គ្រាន់ហើយ